អូទៀតហើយទៅហើយទៅទៅទៅបាទអញ្ញាសូមគ្រឿងពិសួរមួយទៅមួយហើយទៅមួយហើយអើករណីទី7ក8ហើយ8 7 8ហើយ8 8អើករណីទី8គឺទៅបានសម្រេចហើយបើគឺទៅមួយហើយទៅមួយហើយនៅម៉ោង11និង10នាទីថ្ងៃទីអឺប្រហែលទេថ្ងៃនេះទីម៉ានអត់ទីតាំងកន្លែងកថាភូមិសាមគ្គីសង្កាត់ជាប់ប្រទេសក្រុងបវត្តខេត្តដែលស្រៀងតិចឥឡូវឥឡូវក៏លួចទូរស័ព្ទបាត់ហើយអត់ទេណែអើសូមសរុបព្រឹត្តិការណ៍ឡើងវិញដោយសារចិត្តចាប់មកហើយករណីទី1នៅខាងមុខផ្សារប្រសូតគឺមកឡានដឹកស្រូវកិនជាមួយនឹងម៉ូតូករណីទី2សិស្សសាលាបុកគ្នាលេងនៅខាងចិត្តនៃសាលាវិទ្យាល័យហ៊ុនសែនប្រសូតករណីទី3ទី3ណាទេអញពេចបាត់ហើយករណីទី3នៅស្វាយតាយាននៅចិត្តវត្តស្វាយតាយានណាករណីទី4ករណីទី4នៅរវូមូលតឡាការគឺរងរបួសធ្ងន់ករណីទី5ទី5ទី5នៅទឹកដីនៅឃុំទួលត្របែកភូមិទួលត្របែកឃុំប្រសោតសុខស្វាយធៀបខេត្តស្រៀងករណីទី